ជម្រាបសួរអ្នកទាំងអស់គ្នាបានចង់ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូថ្មីហើយសម្រាប់ថ្ងៃនេះគឺខ្ញុំមានអេបរ៉ុកឡុយថ្មីមួយចង់បង្ហាញជូនទៅដល់អ្នកទាំងអស់គ្នាដូចជាអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនេះគឺជាប្រវត្តិទទួលលុយចុងក្រោយរបស់ខ្ញុំដែលខ្ញុំទើបតែទទួលបានលុយពី website នឹងដែរទេសម្រាប់អេបមួយនេះគឺយើងរកជាប្រភេទកាក់ BCH ដែលយើងហៅថាកាក់ Bitcoin Cash នឹងឯងអ្នកទាំងអស់គ្នានឹងឯងចឹងប្រវត្តិទទួលលុយចុងក្រោយគេហ្នឹងគឺខ្ញុំបានប្រមាណជា 0.0005 ដែលស្មើទៅនឹង 5,000 BCH ឬមួយក៏ 5,000 សាតូស៊ីរបស់កាក់ Bitcoin Cash ហ្នឹងឯងដែលខាងលើនេះក៏មានប្រវត្តិលុយចូលផងដែរនេះគឺជាប្រវត្តិលុយចូលរបស់ក្បប់លុយ Coinbase គឺគេបានបញ្ជាក់ប្រាប់យើងហ្នឹងឯងតោះចឹងកុំឲ្យខាតពេលវេលាយូរយើងទៅមើលទាំងអស់គ្នាតើតើបានមកពី App មួយណាដែរសម្រាប់ App ដែលខ្ញុំទទួលលុយហ្នឹងគឺបានមកពី App នេះតែម្ដងអ្នកទាំងអស់គ្នាហ្នឹងឯងហើយ App មួយនេះក៏ជា App របស់កូនខ្មែរយើងអ្នកបង្កើតឡើងដែរទេពីរបៀបរកលុយអីហ្នឹងគឺខ្ញុំធ្លាប់បានធ្វើការបង្ហាញទៅបែបច្រើនដងមែនទែនប៉ុន្តែសម្រាប់អ្នកទាំងអស់គ្នាដែលបានធ្វើការ Download App នេះពី Play Store មកគឺធ្វើការលុបវាចេញសិនទៅហ្នឹងឯងព្រោះខាងក្រុមហ៊ុនរបស់ម្ចាស់ App ហ្នឹងគឺគេបានធ្វើការទុកជា Link MediaFast សម្រាប់យើង Download វិញអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់លេងហ្នឹងអាចចុច Link ខាងក្រោម Description និងក្រោម Comment បានចូលទៅ Download ម្នាក់មួយទៅចាំខ្ញុំទុកឲ្យចូលទៅមើលខាងក្រោមហ្នឹងទៅបន្ទាប់ពីអ្នកទាំងអស់គ្នាចុច link ខាងក្រោមទៅ download ឲ្យរៀបរយហើយធ្វើការដំឡើងវាមកចាំបើកចូល app ហ្នឹងគឺវាចូលដល់ទម្រង់បែបនេះតែម្ដងហើយដើម្បីធ្វើការចុះឈ្មោះហ្នឹងគឺគ្រាន់តែយើងដាក់ឈ្មោះរបស់យើងចូល block ខាងលើគេទៅបន្ទាប់ពីដាក់ហើយអ្នកទាំងអស់គ្នាចុចកន្លែងពាក្យថា sign up កន្លែងហ្នឹងទៅអូខេចឹងដល់ពេលដែលចុច sign up ហើយគឺវានឹងចូលដល់ទម្រង់ app នេះតែម្ដងហើយសម្រាប់របៀបរកលុយហ្នឹងគឺអត់មានអីពិបាកទេគ្រាន់តែយើងធ្វើការកកកាតឬមួយក៏ចុចទៅលើនឹងមួយគេចឹងដល់ពេលដែលយើងចុចទៅលើនឹងមួយគឺវានឹងលោតពាណិជ្ជកម្មមកហើយអ្នកទាំងអស់គ្នារងចាំប្រហែលជា5វិនាទីគឺនឹងឃើញសញ្ញាខ្វែងកន្លែងនេះដែលយើងអាចចុចខ្វែងចេញទៅវិញបានចឹងយើងចុចខ្វែងទៅហើយបន្តមកទៀតគឺអ្នកទាំងអស់គ្នាយកកន្លែងពាក្យថា close video កន្លែងនឹងទៅហើយយើងធ្វើការចុចខ្វែងម្ដងទៀតនេះគឺយើងទទួលបាន2 point ហើយអ្នកទាំងអស់គ្នាយើងចុច add money កន្លែងនឹងទៅដើម្បីបន្ថែម point នឹងចូលទៅកាន់ខាងលើចឹងក្នុង point នេះគឺយើងសម្រាប់ទុកជាធ្វើការដកលុយហើយអ្នកទាំងអស់គ្នាសួរថា1 point តើស្មើប្រមាណដែរអញ្ចឹង1 point គឺស្មើទៅនឹង10សាតូស៊ីរបស់កាក់ BCH ហើយ point កន្លែងនេះហ្នឹងគឺខ្ញុំមានប្រមាណជា 1000 ហ្នឹងហើយអញ្ចឹងបើសិនជាយើងចង់ដឹងថា 1000 point ហ្នឹងតើស្មើប្រមាណយើងចូលទៅគុណមើលទៅអញ្ចឹងខ្ញុំចូលមកដល់កន្លែងនេះហើយគឺយើងធ្វើការយក 1000 មកហ្នឹងហើយបន្តមកទៀតយើងគុណទៅនឹង10ចឹងនេះគឺជាចំនួនលុយដែលយើងទទួលបានគឺប្រមាណជា 10,000 សាតូស៊ីរបស់កាក់ BCH ណាអ្នកទាំងអស់គ្នាតោះចឹងប្រមាណហ្នឹងហើយសម្រាប់ការលេងគឺអត់ប្រមាណទេគ្រាន់តែយើងចុចទៅលើនឹងមួយទៅវានឹងលោតពាណិជ្ជកម្មមកហើយពាណិជ្ជកម្មគឺវាមានដូចជា2-3បែបដែរទីមួយគឺពាណិជ្ជកម្មរបៀបថាយើងគ្រាន់តែចុចទៅលើនឹងភ្លាមគឺវានឹងមានសញ្ញាខ្វែងឲ្យយើងចុចខ្វែងចេញមកវិញភ្លាមភ្លាមសម្រាប់ទី2ហ្នឹងគឺវាមានពាណិជ្ជកម្មបែបនាទីចឹងនាទីហ្នឹងគឺអត់យូរទេត្រឹមតែ5វិនាទីទេចឹងអ្នកទាំងអស់គ្នាចុចខ្វែងចេញមកវិញមកហើយសម្រាប់មួយទៀតហ្នឹងគឺយើងអត់មានពាណិជ្ជកម្មទេគ្រាន់តែចុចទៅលើនឹងមួយគឺវានឹងលោតពិន្ទុឲ្យយើងឬមួយក៏លោត point ឲ្យយើងតែម្ដងឥឡូវខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នាមើលម្ដងទៀតអូខេចឹងអានេះមានពាណិជ្ជកម្មគឺយើងរងចាំកន្លែងនេះតើវាចេញអាកន្លែងនេះគឺយើងចុចបានគឺយើងចុចទៅហើយយើងយកពាក្យថា close កន្លែងហ្នឹងតោះចឹងយើងបាន1 point ទៀតហើយសម្រាប់ point កន្លែងនេះហ្នឹងគឺយើងបានចាប់ពី1 point រហូតទៅដល់5 point នៅចឹងធ្វើបែបហ្នឹងបណ្ដាទៅគេបាន1 point ទៀតហើយហ្នឹងឯងគឺស្រួលមែនតើហើយសម្រាប់ការដកលុយហ្នឹងគឺយើងដកត្រឹមតែ500 point ទេអ្នកទាំងអស់គ្នារកទាបបំផុតគឺត្រឹម500 point យើងរកកន្លែងនេះបានត្រឹមតែ500 point គឺយើងអាចដកបានហើយហើយជាមួយនឹង app មួយហ្នឹងគឺខ្ញុំដកលុយបានច្រើនដងផងដែរហ្នឹងឯងហើយអ្នកទាំងអស់គ្នារកតាមមួយ plate ទេគឺគ្រប់ហើយចំនួន500 point ហ្នឹងកាលើខ្ញុំធ្វើរបៀបលឿនលឿនឲ្យអ្នកទាំងអស់គ្នាមើលទៅហ្នឹងឯងគឺអត់បាននិយាយទេគឺយើងធ្វើរបៀបលឿនលឿនថាតើក្នុងពេលដែលខ្ញុំធ្វើហ្នឹងវាមានអីគេចេញមកដែររួឬមួយក៏អត់អ្នកទាំងអស់គ្នាអញ្ចឹងប្រហែលនេះដែលខ្ញុំធ្វើលឿនលឿនហ្នឹងដូចជាអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺនៅពេលដែលយើងមានកន្លែងសញ្ញាខ្វែងចុចគឺយើងចុចខ្វែងចេញមកវិញទៅគឺយើងទទួលបាន point ទៅតាមហ្នឹងហើយហើយឥឡូវនេះគឺខ្ញុំមាន 1023 point ដើម្បីធ្វើការដកលុយបានគឺយើងចុច withdraw ត្រង់ចំណុចនេះទៅហើយបន្តមកទៀតសម្រាប់ការដកលុយគឺយើងមានត្រឹមតែកាក់ Bitcoin Cash មកមុខទេអ្នកទាំងអស់គ្នាហ្នឹងឯងគឺយើងចុចទៅលើហ្នឹងមួយទៀត
ហើយបន្តមកទៀតគឺយើងចូលទៅយក address របស់ក្បួនលុយ Coinbase ហ្នឹងហើយឬមួយក៏យើងដាក់ជា Gmail ដែលយើងបង្កើតក្បួនលុយ Coinbase ក៏បានដែរអញ្ចឹងប្លុកខាងលើនេះគឺគេឲ្យយើងដាក់ wallet address របស់កាក់ BCH ឬមួយក៏កាក់ Bitcoin Cash ប៉ុន្តែខាងក្រោមនេះគឺគេឲ្យយើងដាក់ Gmail អញ្ចឹងមានន័យថាយើងអាចប្រើជាមួយនឹង Gmail ឬមួយក៏ address ដោយត្រង់ក៏បានដែរអញ្ចឹងខ្ញុំសូមប្រើជា Gmail វិញទៅស្រួលជាងโอเคអញ្ចឹងបន្តពីយើងវាយត្រឹមត្រូវហើយគឺប៉និតមើលមែនតែនព្រោះបើសិនជាយើងប៉និតមើលខុសគឺលុយវាអត់ចូលទៅកាន់ក្បួនរបស់យើងទេអញ្ចឹងនៅពេលដែលយើងប៉និតមើលបែបហ្នឹងត្រឹមត្រូវហើយយើងចុច submit កន្លែងហ្នឹងតែម្ដងទៅដើម្បីធ្វើការដកលុយអញ្ចឹងសម្រាប់ការដកលុយហ្នឹងគឺគេកំណត់ចាប់ពី2ទៅដល់3ថ្ងៃអ្នកទាំងអស់គ្នានឹងគឺយ៉ាងយូរបំផុតប៉ុន្តែបើសិនជាលឿនបំផុតនឹងគឺត្រឹមតែមួយថ្ងៃទេអាស្រ័យទៅលើ admin របស់គេតំណេអត់បើសិនជាគេតំណេគឺគេនឹងធ្វើការវេកានឹងចូលទៅកាន់ក្បួនរបស់យើងភ្លាមៗតែម្ដងឬមួយក៏អាចថា24ម៉ោងក្រោយឬមួយក៏មួយថ្ងៃក្រោយអីអញ្ចឹងទៅប៉ុន្តែយូរបំផុតនឹងគឺត្រឹម3ថ្ងៃឡើងទៅនៅអ្នកទាំងអស់គ្នាខេតោះចឹង point របស់ខ្ញុំគឺសល់សូន្យនៅអ្នកទាំងអស់គ្នានឹងឲ្យដសារតដកមិញទៅ 1000 point ហើយលុយដែលខ្ញុំទទួលបាននឹងគឺប្រហែលជា 10000 សាតូស៊ីជាងសម្រាប់រូបភាពកន្លែងនេះនឹងគឺជាកន្លែងដែលខ្ញុំទៅតែដកដែរទេអានេះគឺដកមុនធ្វើវីដេអូបង្ហាញអ្នកទាំងអស់គ្នាទៅអានេះគឺដកទៅគឺលុយចូលភ្លាមៗតែម្ដងហ្នឹងហើយហើយចំណែកឯខាងលើកន្លែងនេះនឹងក៏គេបានធ្វើការផ្ដល់ដំណឹងមកកាន់ខ្ញុំផងដែរថាលុយគឺបានចូលមកកាន់ក្បួនលុយ Coinbase របស់ខ្ញុំដោយជោគជ័យហើយអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានប្រហែលនេះឯងអ្នកទាំងអស់គ្នាមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបរកកាក់ Bitcoin Cash ជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយទៀតអូខេអ្នកទាំងអស់គ្នាអញ្ចឹងកន្លងផុតមកប្រហែលជា10នាទីគឺគេបានធ្វើការវេលុយចូលមកកាន់ក្បុបលុយរបស់ខ្ញុំហើយអ្នកទាំងអស់គ្នានេះគឺជា Gmail ដែលបានធ្វើការផ្ដល់ដំណឹងមកកាន់ខ្ញុំអញ្ចឹង Gmail នេះគឺគេបានប្រាប់ថាខ្ញុំបានទទួលលុយពី App មួយឬមួយក៏ Website មួយគឺចំនួននេះអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឃើញកន្ទុយក្រោយនេះគឺ1023 Satoshi នេះគឺមិនមែនទេដោយសារតែវាមានលេខ0ពីខាងក្រោយមួយទៀតនេះគឺ 0.00012302ក្រោយមួយទៀតប៉ុន្តែសម្រាប់ Coinbase បើសិនជាវាមានលេខ0ពីក្រោយគឺគេអត់រាប់ទេអ្នកទាំងអស់គ្នាបាទអញ្ចឹងប្រហែលនេះគឺ1230 Satoshi របស់កាក់ BCH មិនត្រឹមតែប៉ុណ្ណឹងទេសម្រាប់ក្បុបលុយ Coinbase ក៏គេបានផ្ដល់ដំណឹងមកកាន់ខ្ញុំផងដែរអ្នកទាំងអស់គ្នាមើលខាងលើកន្លែងហ្នឹងទៅអូខេអ្នកទាំងអស់គ្នានេះគឺខាងលើនេះតែម្ដងហើយខាងក្រោមនេះក៏ដូចគ្នាដែរដែលខ្ញុំទទួលបានមុនគេហ្នឹងអានេះគឺប្រវត្តិថ្មីបំផុតដែលខ្ញុំបានធ្វើការដកនៅក្នុងវីដេអូមួយហ្នឹងโอเคអញ្ចឹងក្នុងនេះក៏គេបង្ហាញត្រឹមតែកន្លែង102កន្លែងហ្នឹងទេអ្នកទាំងអស់គ្នាโอเคអញ្ចឹងសម្រាប់ App មួយនេះគឺដកលុយលឿនមែនតើហើយសម្រាប់ការរកលុយក៏ស្រួលដូចគ្នាផងដែរអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់លេងគឺ complete ទៅ download link ខាងក្រោមម្នាក់មួយទាំងអស់គ្នា